ពួនសាយនេះអោអោខោខោសាច់ឈាមនឹងសាយងំតហើយចេញបងអញលេងដៃហើយបងអញមកពីក្រុងណាណាធ្វើខ្លួនដោយតួជប៉ុនអូណូលេងដៃអូយលឿនចាំបងមានអីមែនអញកោសាយខ្ញុំមកកន្លងណាវានឹងហ្នឹងទេមួយមកស្រែពីរមកស្រែប៉ុន្តែសៀងកោស្រែចាំជាអ្នកស្រែផុតទៅចាំនិយាយតែអ្នកក្រុងទីមកពលិកហើយសោស្អាតដែរចាមានតែអត់នេះណាស្អាតក៏ស្អាតលោយក៏លោយទូបីចាស់បន្តិចក៏នឹងអែមដែរអីទៅសាទិញម្ហូបអីទេអញអើយអញអូយនេះបាយដាក់ពេញទៅពួកស្រែស្រែជិះម៉ូតូគ្មានដឹងស្អីអញស្អប់តែពួកស្រែជិះម៉ូតូគ្មានណាអីហ្មងប្លែងអស់អលីសួយកាត់ប្រឹកអញថាទៅផ្សារទិញម្ហូបឥឡូវប្លាក់ខ្ទេចអស់អូយពួកស្រែនេះមានចប៉ែកនឹងតាជិះម៉ូតូគេអញមិញតាអញរឿងនឹងឯងសិនណែចាំមើលបងអញលេងដៃលេងដៃប្លាយអញអញឃើញមុនណាណែបងមកអីមិញហ្នឹងប្លាយមកកណោមកអីមិនរើមិនបានមកយកតែបោះខ្ញុំអញ្ចឹងអញចង់បានរបស់ហ្នឹងពួកអញឃើញមុនម៉េចមើលមើលមើលកាអានឹងឯងមើលអោមអោខោមខោសាច់ឈាមនឹងសាយងំតហើយចេញអញត្រូវការប្លែកអស់ហ្នឹងពួកសាច់ឈាមអញស៊ីបានតែប្លែកចឹងឯងប្រាប់ហើយមើលមើលអូសែងងំបងណែបងមិនមកឌីអ្នកស្នែកប់កប់មាត់ចឹងខ្ញុំស្នែមិនតែខ្ញុំមានលុយទិញអញក៏មានលុយទិញណាស់ហើយបងឯងមកពីក្រុងណាណាធ្វើខ្លួនដោយតួជប៉ុនអូ no អីមកពីក្រុងពេញហ្នឹងពុតមកពីស្រែដែរសោះស្រែតែស្រែមានលុយស្រែអញហឺហាមិនដូចនឹងឯងណាអោមអោខំខោសាច់ឈាមនឹងឯងស៊ីប្លែកអញ្ចឹងមែនហ៎ហើយឈាមខ្ញុំស៊ីបានតែប្លែកអញ្ចឹងតែនោះស៊ីបានតែតកួនផលិតតែអ្នកក្រុងទេស៊ីបានតែតកួនផលិតទៅបានហើយហើយអញត្រូវការទិញរបស់ហ្នឹងហើយម៉េចឌីលគេស្រែកប់កប់មាត់អោបើនឹងឯងស្រែមែនពុតមកអោមអោមកស៊ីអង្គស្រែដែរសោះអញតែឈួតអីលេងជីអីយើងប្រឡាយផ្សេងចក្រៃយោជិះម៉ូតូមកគេអញហើយមកឋានឈួតទៀតលេងតែញ៉ៃអីប្រៃតែក៏លេងយោដែរអូយលឿនចាំបងមានអីមែនអញក៏ខ្លាចខ្ញុំមកកន្លងណាចាទីវានឹងទៅថ្ងៃណាក្រុងតាមកយ៉ៃមកតាមរឿងខ្ញុំដល់ផ្ទះហ្មងអញកោខ្ញុំមកកន្លងមកអ្នកក្រុងនេះហុំកោស្រែដែរមានគេស្រែកប់កប់មាត់តែជាអ្នកស្រែមិនរួចហុំទិញកោម្ដងមកកន្លងអ្នកក្រុងអង្គរយើងមកតែកោមួយមកស្រែពីរមកស្រែប៉ុន្តែសៀងកោស្រែចាំជាអ្នកស្រែផុតទៅចាំនិយាយថ្ងៃក្រោយកុំមកឌៀនអ្នកស្រែទៀត